ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីចិត្តហើយចាដែលមានចំណងជើងថាលោកប្រៀបសវត្តធ្វើគប់កំណើតឲ្យប្រពន្ធពិតជាស្វីតមែនចាតារាចម្រៀងល្បីឈ្មោះប្រចាំផលិតកម្មរស្មីហងមាសលោកប្រៀបសវត្តមានសក្តីសប្បាយរីករាយក្នុងការធ្វើគប់កំណើតឲ្យប្រពន្ធសម្លាញ់ដែលជានារីក្នុងបេះដូងរបស់លោក ជាមួយនឹងកូនប្រុសទាំង3នៅក្នុងភោជនីយដ្ឋានមួយកន្លែងហើយកម្មវិធីមើលទៅពិតជាសប្បាយរីករាយនិងរំភើបណាស់គួរបញ្ជាក់ផងដែរថាលោកប្រៀបសវត្តនិងភរិយារបស់លោកបានរៀបការតាំងពីឆ្នាំ1998ដែលមកដល់ពេលនេះលោកនិងភរិយាបានទទួលបានចំណងដៃអាពាហ៍ពិពាហ៍កូនប្រុសសង្ហាសង្ហាចំនួន3នាក់ ដែលពួកគេសតតែជាអ្នកចម្រៀងប្រចាំផលិតកម្មហងមាសផងដែរចាចាហើយអត្តបទព័ត៌មានដែលខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់ខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe Like និងShare ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា